យើងបានស្ដាប់ព្រះធម៌បានយល់ដឹងព្រះធម៌ដោយការស្ដាប់ដោយការពិចារណាឬក៏ដោយការបដិបត្តិដរាបណាសង្យោជនៈធម៌ឬក៏យោគធម៌ដែលប្រកបសត្វទុក្ខនៅក្នុងសង្សារវដ្តនេះមិនទាន់បានត្រូវកាត់ផ្ដាច់ដោយអរិយមគ្គជាន់ខ្ពស់ការសំណោះអឡោះអាល័យគ្នាគឺតែងតែមានជាធម្មតាអម្បាលព្រះអានន្ទញាតិញោមដឹងហើយថាជាព្រះអរិយបុគ្គលចេះចាំធួគ្រប់បែបយ៉ាងហើយគោរពប្រតិបត្តិពិចារណាមិនមានសេចក្តីធ្វេសប្រហែសដូចជាបុត្រជនយើងទេក៏គង់តែនៅមានសេចក្តីអឡោះអាល័យអឡោះអាល័យនឹងមិនអឡោះអាល័យតិចទេអឡោះអាល័យច្រើនមុនពេលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គចូលបរិនិព្វានគឺពេលដែលព្រះអង្គអស់បច្ចុប្បន្នអស់ជីវិតទៅនឹងឯងគឺដឹងថាព្រះអង្គមិនអាចនៅបានទៅតោងទៅដោកទ្វាយំនៅក្នុងអារាមដ៏តូចមួយពេលនោះព្រះអង្គបាត់ព្រះអានន្ទបានសាកសួរភិក្ខុទាំងឡាយថាអានន្ទនៅទីណាបានភិក្ខុនៅចិត្តនោះក្រាបទូលថាអានន្ទកំពុងតែមានសេចក្តីទុកក្រៀមក្រំណាស់កំពុងតែតោងត្រដោកទ្វាយំរៀបរាប់ថាមិនគួរបើព្រះតថាគតរបស់អាត្មាអញឆាប់បរិនិព្វានដូច្នេះសោះអំណះតទៅអាត្មាអញនឹងរស់នៅដោយឥតព្រះសាស្តាអាត្មាអញក៏នៅជាសិក្ខាបុគ្គលនៅឡើយមិនទាន់បានបញ្ចប់កិច្ចសពគ្រប់នៅក្នុងព្រះសាសនានេះត្រូវព្រះសាសនារបស់អាត្មាអញចាក់ចោលទៅព្រះរាមាប្រភិយព្រះអង្គឲ្យភិក្ខុទៅហៅព្រះអានន្ទមកដោយដាស់តឿនថាណ៎ហើយល្មមហើយអានន្ទសេចក្តីសោករបស់អ្នកនោះតថាគតយល់មានន័យថាការអឡោះអាល័យនឹងគឺវាចេញមកអំពីសេចក្តីស្រឡាញ់យ៉ាងមានជំរឿណាសេចក្តីស្រឡាញ់របស់ព្រះអានន្ទចំពោះព្រះសម្មាសម្ពុទ្ធនឹងមានជំរឿផ្សេងពីការស្រឡាញ់សច្ញាធម្មតាទៅទៀតស្រឡាញ់រហូតដល់ទៅហ៊ានលះបង់ជីវិតខ្លួនឯងការពារព្រះសម្មាសម្ពុទ្ធហើយមិនមែនតែជាតិនឹងទេគ្រប់ជាតិដែលបានជួបព្រះអង្គកាលដែលព្រះអង្គនៅជាព្រះពោធិសត្វពេលដែលព្រះអង្គកំពុងតែសន្សំបារមីតែងតែអនុគ្រោះតែងតែជាទីប្រឹក្សាដ៏ល្អរបស់ព្រះអង្គ
ទោះបីជាមានជាតិខ្លះព្រះអង្គបានធ្វើអ្វីខុសលើសលោះចំពោះព្រះអានន្តក៏ព្រះអានន្តតែងតែអនុគ្រោះមានចិត្តល្អចំពោះព្រះពោធិសត្វជានិច្ចដូចជាក្នុងបជាតិមួយកាលនោះព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គសោយបជាតិជាមនុស្សហើយបួសបានសម្រេចឈានសមាបត្តិរួចទៅក៏ស្រឡាញ់មហេសីរបស់ស្ដេចស្ដេចនឹងមិនគឺនរណាឡើយគឺព្រះអានន្ទនេះឯងទោះបីជាបានដឹងថាព្រះអង្គបានប្រព្រឹត្តខុសជាមួយមហេសីក៏ដោយសួរព្រះអង្គប្រាប់ត្រង់ប៉ុន្តែសន្តានបតីរបស់ព្រះរាជាអង្គនោះសន្សំចិត្តស្រឡាញ់ព្រះអង្គនឹងខុសពីស្រឡាញ់ប្រពន្ធខុសពីស្រឡាញ់កូនខុសពីស្រឡាញ់អ្វីទាំងអស់គឺស្រឡាញ់ផងគោរពផងជាការស្រឡាញ់ដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់ដល់តែព្រះពោធិសត្វបានប្រាប់អំពីកំហុសខុសឆ្គងដែលបានប្រព្រឹត្តជាមួយមហេសីរបស់ខ្លួនលោកអត់មានបតីខ្ញាល់អីទេមានតែរំលឹកដាស់តឿនថាខ្ញុំនៅតែថាលោកម្ចាស់ជាមនុស្សដែលខ្ញុំគោរពពីព្រោះអ្វីលោកម្ចាស់បាននិយាយប្រាប់ខ្ញុំត្រង់អ្វីដែលព្រះអានន្ទស្រឡាញ់ព្រះអង្គនឹងគឺថាធ្វើខុសជាមួយខ្លួនហើយប្រាប់ត្រង់ស្រឡាញ់សច្ចធម៌ហើយក៏នៅតែដាស់តឿនថាលោកម្ចាស់ធ្លាប់បានសម្រេចនៅចិត្តដ៏ខ្ពង់ខ្ពស់យ៉ាងនេះខ្ញុំនៅតែជឿជាក់ថាបើលោកម្ចាស់មានស្មារតីឡើងវិញមិនយូរឡើយលោកម្ចាស់នឹងដូចដើមអញ្ចឹងព្រះបរមពោធិសត្វក៏បានប្រគល់មហេសីនឹងឲ្យទៅព្រះរាជាវិញហើយចម្រើននៅសមាបត្តិនៅក្នុងព្រះរាជវាំងនឹងលាព្រះរាជាហោះទៅភ្នំកន្ធមាសវិញគុណធម៌ទាំងឡាយនឹងមកដូចដើមអញ្ចឹងនេះគឺបានការជួយទំនុកបំរុងពីព្រះអានន្ទប្រសិនបើពេលនោះព្រះអង្គត្រូវបានគេរករឿងត្រូវបានគេសម្លាប់ព្រោះទោសនឹងបើជួបស្ដេចផ្សេងត្រូវស្លាប់ព្រោះធ្វើមិនសមរម្យជាមួយនឹងមហេសីរបស់គេប៉ុន្តែជួបតួអង្គព្រះអានន្ទអនុគ្រោះឲ្យហើយឲ្យកម្លាំងចិត្តក្នុងការប្រព្រឹត្តធម៌ទៀតផងមានជាតិដតីទៀតដូចជាកើតជាហង្សកាលនោះព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គកើតជាស្ដេចហង្សនៅពេលដែលស្ដេចហង្សជាប់អន្ទាក់របស់ព្រានហង្សដតីហើរចោលព្រះអង្គអស់ក៏ប៉ុន្តែសត្វហង្សមួយទៀតដែលជាអ្នកស្និទ្ធស្នាលនៅគៀកកិតនឹងស្ដេចហង្សនោះមិនបានហោះហើរចោលព្រះអង្គនៅជាកម្លាំងចិត្តហើយតាំងចិត្តអធិដ្ឋានថាបើព្រានត្រូវការជីវិតត្រូវការសាច់ត្រូវការឈាមសូមឲ្យយកខ្ញុំជំនួសស្ដេចហង្សនេះចុះពីព្រោះស្ដេចហង្សនេះរស់នៅនឹងបានជាប្រយោជន៍ដល់ពពួកហង្សដ៏ច្រើនប៉ុណ្ណេះជាដើម
ដែលអាត្មាលើកអំពីអតីតជាតិខ្លះៗនេះដើម្បីបញ្ជាក់ថាសេចក្តីស្រឡាញ់របស់ព្រះអានន្ទចំពោះព្រះអង្គនឹងគឺថាមានជម្រៅណាស់មិនសូម្បីតែយើងធ្លាប់មានសេចក្តីស្រឡាញ់រាប់អានគ្នាគឺផ្ទៃផ្ទុយអំពីការស្រឡាញ់របស់ព្រះអានន្ទចំពោះព្រះសម្មាសម្ពុទ្ធណាកើតជាក្មេងចន្ទដៀលកើតជាអកភ្នំក៏ព្រះអានន្ទធ្លាប់មានសេចក្តីស្រឡាញ់យ៉ាងជ្រាលជ្រៅចំពោះព្រះបរមពោធិសត្វសេចក្តីស្រឡាញ់ទាំងអស់នេះគឺជាប់មកជាឧបនិស្ស័យធ្វើឲ្យព្រះអានន្ទនឹងបានជាពុទ្ធុបដ្ឋាផ្ទាល់ជាមិត្តយល់ចិត្តរបស់ព្រះអង្គជាងនរណាទាំងអស់មកហើយបណ្ដាអរិយបុគ្គលទាំងឡាយព្រះអានន្ទសោកសៅជាងគេពីព្រោះសេចក្តីស្រឡាញ់នេះមិនមែនទៅតែមួយជាតិទេស្រឡាញ់គ្រប់តែជាតិស្មោះត្រង់គ្រប់តែជាតិយ៉ាងនេះចុងក្រោយលោកបាននៅអេតតកៈជាឧបដ្ឋាកនេះគឺមិនបានដោយការសុំអង្វរឡើយភិក្ខុសង្ឃដតីរាប់ចាប់តាំងពីព្រះសារីបុត្រប្រមោគលានព្រះអរហន្តខេណាស្រពព្រះអរិយសាវកដតីទៀតបានសុំខ្លួនចូលបម្រើព្រះសម្មាសម្ពុទ្ធព្រះអង្គមិនអនុញ្ញាតដោយឡែកព្រះអានន្ទសង្ឃឹមជឿជាក់ថាតំណែងនេះគ្មានអ្នកណាក្រៅពីអាត្មាអញឡើយជឿជាក់ទៅលើសេចក្តីស្មោះត្រង់របស់ខ្លួនឯងចំពោះព្រះសម្មាសម្ពុទ្ធចុងក្រោយព្រះអង្គប្រទាននៅតំណែងជាឧបដ្ឋាកជាអ្នកគាល់បម្រើព្រះអង្គដោយផ្ទាល់បានជាអេតតកៈខាងឧបដ្ឋាកនឹងគឺព្រះអានន្ទតែម្ដងនឹងចឹងសេចក្តីស្រឡាញ់នេះខុសពីសេចក្តីស្រឡាញ់ដោយរាគៈឬក៏ស្រឡាញ់ដោយជាប់ចំពាក់គឺស្រឡាញ់ទៅដោយមេត្តាស្រឡាញ់ទៅដោយមេត្តារួចទៅបានព្រះសម្មាសម្ពុទ្ធសរសើរព្រះអានន្ទប្រាប់ភិក្ខុសង្ឃទាំងឡាយប្រាប់ពុទ្ធបរិស័ទទាំងឡាយប្រាប់ស្ដេចលិច្ឆវីទាំងឡាយថាមនាលភិក្ខុទាំងឡាយអ្នកចូលមើលចុះអានន្ទរបស់តថាគតនេះគឺជាអ្នកប្រាជ្ញជាបណ្ឌិតជាមិត្តដ៏ល្អសាវករបស់ព្រះសម្មាសម្ពុទ្ធឧបថារបស់ព្រះសម្មាសម្ពុទ្ធក្នុងអតីតកាលក្តីក្នុងអនាគតកាលក្តីមានរបៀបយ៉ាងណាមានសេចក្តីស្មោះត្រង់នឹងព្រះសម្មាសម្ពុទ្ធយ៉ាងណាសេចក្តីអស្ចារ្យទាំងអស់នោះក៏មាននៅក្នុងអានន្ទរបស់តថាគតអានន្ទរបស់តថាគតមាននៅមេត្តាកាយកម្មចំពោះតថាគតមិនមានចំណែកពីរមិនមានចំណែកពីរមានន័យថានៅខាងមុខព្រះអង្គគោរពព្រះអង្គយ៉ាងណានៅឆ្ងាយពីព្រះអង្គក៏នៅតែមានកាយវិការយ៉ាងនោះសំបីតែនៅទីឆ្ងាយអំពីព្រះសម្មាសម្ពុទ្ធនៅពេលដែលចូលសឹងសម្រាក
ព្រះអានន្ទតែងតែដាក់ក្បាលទំនេកទៅកាន់ទិសដែលព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅរីឯមេត្តាវិច័យកម្មពាក្យសម្ដីខាងមុខព្រះអង្គគោរពយ៉ាងណានៅខាងក្រោយប្រភ័ក្រព្រះអង្គនិយាយពីព្រះអង្គក៏តែងតែគោរពក៏តែងតែសរសើរនៅព្រះគុណរបស់ព្រះអង្គមិនដែលមានការលាក់បាំងខាងមុខគោរពផ្សេងដើម្បីជាការអែបអបដើម្បីជាការយកចិត្តយកថ្លើមហើយខាងក្រោយនិយាយផ្សេងនោះទេអាគិតថាចំណុចនេះសំខាន់ណាស់សម្រាប់យើងទាំងអស់គ្នាព្រោះសម្ដីនេះហើយដែលចាស់បុរាណនិយាយថាសម្ដីជាឯកលេខជាតោអក្សរជាត្រីណែញាតិញោមធ្លាប់ឮទេនឹងសម្ដីជាឯកហ្នឹងមានន័យថាម៉េចលេខ1លេខ1ហ្នឹងសម្ដីជាឯកណែសម្ដីហ្នឹងគឺពាក្យសម្ដីការនិយាយស្ដីហ្នឹងគឺជាលេខ1ហេតុអីបានជាលេខ1ពីព្រោះពេលយើងនិយាយឧទាហរណ៍ថាអាត្មាកំពុងតែទេសនាអញ្ចឹងគឺត្រូវតែរកពាក្យសម្ដីនិយាយឲ្យតន់គ្នាតន់គ្នានិយាយមកគឺនិយាយភ្លាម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 រីឯការគិតលេខយើងអាចពឹងកាស៊ូយើងអាចគិតមួយសតុះសិនធ្វើលំហាត់អីក៏ដូចគ្នាដែរត្រូវការពេលវេលាមួយសន្ទុះសិនដល់តែការតែងនិពន្ធត្រូវការស្រាវជ្រាវឯកសារនិងត្រូវការពេលវេលាកាន់តែច្រើនក៏ប៉ុន្តែពេលនិយាយនេះมันអាចកំពុងនិយាយទៅបើកកាពីបដាផ្លិចទៅបើកមើលសិនមុននិយាយប្រាប់ញាតិញោមទេមែនទេมันចំពោះតែអាត្មាសម្ដែងធូរនេះទេការនិយាយក៏ដូចគ្នាពីព្រោះញោមសុធាយើងបတ်សំឡេងបတ်សំឡេងរបស់យើងនេះអស់ញាតិញោមក៏ដូចគ្នាដែរអ្វីដែលញាតិញោមធ្វើជាសញ្ញាឲ្យអ្នកដទៃដឹងដោយច្រើនគឺពាក្យសម្ដីការតាក់ទងគ្នាមិនចាំយកបិចមកសរសេរប្រាប់ទេវាលេងតែគួរទេមែនទេអញ្ចឹងការតាក់ទងគ្នារាល់ថ្ងៃនិយាយគ្នារាល់ថ្ងៃប្រើស្អីជាសំខាន់ពាក្យសម្ដីអញ្ចឹងក្នុងអត្តន័យម្យ៉ាងទៀតថាសម្ដីជាឯកនេះគឺសំដៅឲ្យយើងគិតឲ្យខ្លាំងជាងតោនឹងត្រីនោះគិតឲ្យបានជ្រាលច្រើនពីព្រោះមាត់របស់យើងនេះគ្មានហ្វ្រាំងដូចឡានទេមែនទេមែននឹងអត់មានហ្វ្រាំងចាប់ទេទៅប្រយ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 ហើយវាចេញយ៉ាងលឿនបំផុតនៅពេលដែលយើងខឹងមែនទេនៅពេលដែលយើងខឹងជាមួយនរណាម្នាក់ត្រូវតែបោបាច់ហើយបោបាច់ទៀតបោបាច់ហើយបោបាច់ទៀតល្អូហើយល្អូទៀតល្អូមែនទេមែនមែនហ្នឹងហើយដែលនាំឲ្យកើតតំណោះហ្នឹងហើយតចុះតឡើងដូចលេខផ្ទុះអញ្ចឹង
នឹងចឹងអញ្ចឹងបានជាអាពាក្យមួយគេនិយាយថាអ្នកត្រូវតែគិតរាល់ពាក្យសម្ដីដែលអ្នកនេះនិយាយក៏ប៉ុន្តែអ្នកមិនចាំបាច់និយាយរាល់អ្វីដែលអ្នកគិតនោះទេខុសគ្នាទេហ្នឹងឯងអ្នកត្រូវតែគិតរាល់ពាក្យដែលអ្នកនេះនិយាយក៏ប៉ុន្តែអ្នកមិនចាំបាច់និយាយរាល់អ្វីដែលអ្នកគិតឃើញទេពីព្រោះគំនិតដែលយើងគិតឃើញមិនមែនសុទ្ធតែត្រូវទេទោះបីជាពាក្យត្រូវជួនកាលវាមិនត្រូវតាមកាលមែនទេពាក្យត្រូវមែនប៉ុន្តែវាមិនត្រូវតាមកាលហ្នឹងហើយហើយម្យ៉ាងទៀតវាមិនសមតាមបុគ្គលអ្នកស្ដាប់នឹងអញ្ចឹងហើយមេត្តាវិច័យកម្មរបស់ព្រះអរណន្តហ្នឹងគឺថាពិសេសអមអាត្មាទៅឃើញពាក្យនៅវត្តចិនវត្តចិនឃើញពាក្យហ្នឹងល្អណាពាក្យភាសិតអង់គ្លេសមួយគេដាក់ថាracing peoplebehind their backs make them happy និយាយល្អអំពីមនុស្សណាម្នាក់អំពីក្រោយខ្នងពីអ្នកដតីណានិយាយពីគេពីក្រោយខ្នងធ្វើឲ្យគេសប្បាយនៅពេលដែលយើងនិយាយល្អពីគេអញ្ចឹងមែនទេញាតិយមមែនហ្នឹងអាអញ្ចឹងបានអាត្មានឹកឃើញការដែលនៅជាមួយគ្រូអាត្មាគ្រូអាត្មាមិនដែលសរសើរអាត្មាមួយម៉ាត់ទេក្នុងមុខអត់ដែលសរសើរទេមានប្រអប់ណ៎ប៉ុន្តែនៅខាងក្រោយលោកសាសាលោកសាសាទាំងសិស្សសង្ឃឹមតលោកនឹងមួយប៉ុន្តែពាក្យនឹងឮអ្នកដតីនិយាយប្រាប់វិញប៉ុន្តែបើខាងមុខលោកមិនដែលសាសាមានបន្ទោសណ៎សរសេរអសមិនល្អជាងការប្រាប់មុខកំមកំមកំណ៎សរសេរលោកឲ្យសរសេរបានសរសេរអីចឹងជាងការលោកថាលោកនេះសរសេរមើលតែក្តាមវាហើយកំមនោះនឹងខ្មាស់គេថានឹងនឹងចូលទុំអាយុ9 10អីពេញខ្មៅហើយប៉ណ្ណឹងជាងការអន់ចិត្តដែរប៉ុន្តែពេលឮអ្នកស្រុកនិយាយមកវិញអំពីអ្វីដែលលោកសរសើរយើងពីក្រោយអានេះសប្បាយចិត្តជាងអាសរសើរពីមុខឆ្ងាយហ្នឹងណាបានយើងដឹងថាលោកស្រឡាញ់យើងមែនមែនទេអញ្ចឹងមនុស្សសរសើរយើងពីមុខយើងអត់តន់ប្រកាសទេមិនប្រកាសទេមែនទេមិនប្រកាសទេតែមនុស្សដែលចេះនិយាយល្អពីយើងពីក្រោយចាំចុះនៅនឹងចាត់ទុកថាជាមិត្តល្អរបស់យើងណាហើយមនុស្សដែលហ៊ានតិទៀនយើងនៅខាងមុខយើងកំតាន់អាថាគេជាមនុស្សអាក្រក់ចឹងបានមក clear ទៀតគេដាក់ថា criticizing peopleTo their faces, avoids gossip. Hay jeung rih kun doy ptol mok chom mok robos ke keu vea gossip nung keu a ksop ksiu na nung hay te jeung chea vieng pia ksop ksiu nung vea nom oy
មិនបង្កនៅចំនួនញាតិញោមសប្បាយចិត្តទេបើលឺគេនិយាយអាក្រក់អីមួយពីក្រោយខ្នងសប្បាយចិត្តទេអត់សប្បាយសប្បាយចិត្តទេអត់សប្បាយទេអត់សប្បាយជិះបោកប៉ាំងគ្នាទៅទីហៅថាពីមុខគេសរសើរខាងក្រោយគេនិយាយដើមបោកគ្នាមើលក្នុងមនុស្សម្នាក់ហ្នឹងណាមកជួបមុខយើងសរសើរដល់នៅពីក្រោយយើងនិយាយអាក្រក់សบายអត់អត់ទេអត់ទេយើងដឹងថាមនុស្សមិនល្អបាត់ហ្នឹងហ្នឹងអញ្ចឹងអញ្ចឹងល្អហ៎ថ្មសួរនឹងល្អណាស្អប់ទេស្អប់នឹងអញ្ចឹងទេມັນស្អប់បានប៉ុន្មានហ៊ាននិយាយអីហ្នឹងមិនហ៊ាននិយាយទេហ្នឹងហើយអញ្ចឹងនៅពេលណាដែលយើងនិយាយអាក្រក់ពីគេថាយើងគឺជាមនុស្សអញ្ចឹងហើយយល់ទេរួមមនុស្សនឹងឲ្យឃើញយើងមិនចូលចិត្តឡើយនៅពេលដែលនរណាម្នាក់និយាយពីក្រោយយើងមិនល្អយើងថាខ្ញុំមិនចូលចិត្តទេមានណានិយាយដើមខ្ញុំអីចឹងប៉ិននេះរួមមនុស្សនឹងឲ្យឃើញពិតប្រាកដគឺនៅពេលដែលយើងនិយាយអាក្រក់ពីក្រោយខ្នងគេថាយើងនឹងហើយគឺយើងមនុស្សអញ្ចឹងត្រូវចាប់វាមុនគេត្រូវចាប់វាមុនគេមែនទេមែនត្រូវចាប់វាមុនគេហ្នឹងហើយអញ្ចឹងផ្ដើមមនុស្សអាក្រក់យើងកែមនុស្សអាក្រក់មិនអាចទៅកែគេមុនទេត្រូវផ្ដើមកែពីមនុស្សម្នាក់ម្នាក់មែនទេញាតិញោមអាត្មាសុំបែកពីបុណ្យបន្តិចពេលដែលអាត្មាទៅមើលពីកន្លែងធ្វើឲ្យអាត្មាគិតឃើញរឿងមួយអាត្មាទៅមើល Chinatown Chinatown នៅ Los Angelesអើត្រូវហ្នឹងហ្នឹងនៅ LA រឿង Los Angeles ហ្នឹង LA ហ្នឹងអ្នកជិះយន្តហោះច្រឡំគ្នាពុកហែងកូនមួយជិះទៅ Los Angeles មួយទៀតជិះទៅ LA អូយកបែកគ្នាទៅដល់ China Town ណាញាតិញោមអស់ចាទៅដល់ចូលទៅដូចស្រុកចិនហ្មងតំបន់ក៏ចិនស្អីក៏ចិនហាងសាំងក៏តំបូលចិនទៀតអស់ចានេះគេអាចយកស្រុកចិនមកដាក់អាមេរិកកាំងបានយើងមានខ្មែរថោនមួយហ្នឹងកម្ពុជាថោនប៉ិនមើលទៅបើគេមិនប្រាប់មើលមិនដឹងគ្មានអសរមើលមិនដឹងនៅទីនោះមិនបាច់ដាក់អសរក៏មើលដឹងឆៃណាថោនញាតិញោមអស់ចាមួយទៀតអាត្មាទៅឃើញវត្តចិនតាមសួរមើលវត្តគេមិនច្រើនប្រមាណទេប៉ុន្តែមួយដឹងមួយតែហ្មងមែនទេមែនទេនេះគឺជាគំនិតដែលអាត្មាគិតឃើញថាខ្មែរយើងមិនតិចប្រមាណទេនៅអាមេរិកកាំងនេះណាមិនតិចប្រមាណទេមែនទេមិនតិចប្រមាណទេមែនទេច្រើនទេច្រើនប៉ិនមានវត្តណាជាសង្ស្ដាស្តង់ដាមួយនៅមានទេមានវត្តមួយតែឲ្យធំដូចវត្តចិនណាអត់បានណាមិនបានយើងគ្នាច្រើនដែរធ្វើធំវាអត់បានញាតិញោមអានឹងជាចំណុចក្រោយរឿងមិនសាមគ្គី It's not a point ញាតិញោមមិនរួបរួមគ្នាមិនតន់ជាចំណុចទៀតញាតិញោមមកជួយអប់រំនៅទីនេះអប់ទៅណាអប់ទៅ
ហ្នឹងហើយគ្រប់ហៅថាជនជាតិដែលមករស់នៅទឹកដីអាមេរិកនេះណាយើងក៏ជាជនជាតិដើមរបស់យើងយើងមានណាមានប៉ុន្តែមានតែជនជាតិខ្មែរយើងទេដែលមិនសូវដឹងខ្លួនឯងមែនទេកូនចៅក៏មិនសូវចេះភាសាខ្លួនឯងកាលដែលអាត្មាទៅប្រទេសអូស្ត្រាលីញោមម្នាក់គាត់និយាយជាប់នៅក្នុងកាសែតអាត្មាហ្នឹងនៅពេលដែលគាត់យកចៅទៅចុះឈ្មោះរៀននាយកសាលាអូស្ត្រាលីសួរគាត់ថាអ្នកឯងជនជាតិដើមអ្វីគាត់ថាគាត់ខ្មែរ from Cambodia គាត់សួរថាតើអ្នកឯងមាន culture ឬក៏ភាសាដើមរបស់ខ្លួនឬអត់មានគាត់ប្រាប់ថាដូច្នេះនៅផ្ទះអ្នកត្រូវតែនិយាយភាសារបស់អ្នកឯងជាមួយកូនចៅអ្នកឯងអ្នកកុំខ្លាចឡើយថាកូនរបស់អ្នកមិនចេះអង់គ្លេសគឺត្រូវខ្លាចកូនអ្នកឯងភ្លេចជាដើមរបស់ខ្លួនឯងគេគិតយើងជាងយើងគិតខ្លួនឯងមែនទេមែនយើងអាចដូរប្រទេសបានយើងអាចដូរទីលំនៅបានយើងអាចដូរសញ្ជាតិបានប៉ុន្តែយើងមិនអាចដូរពូជបានទេញាតិញោមមែនទេមែនភាពរឹងមាំរបស់ជនជាតិមួយគ្មានអ្នកណាមកបង្អាប់យើងទេមែនទេមែនដែលលើពាក្យថាគេមើលងាយយើងទេអត់ទេអត់មិនឥឡូវនិយាយកំតន់ដល់សង្គមទាំងមូលនិយាយខ្លួនយើងណាខ្លួនយើងម្នាក់ណាមានដែរគេមើលងាយយើងទេគេមើលងាយយើងជួនកាលមកពីយើងមានចំណុចគួរឲ្យគេមើលងាយមែនទេមែនទេហ្នឹងហ่าយើងកុំខឹងមនុស្សមើលងាយយើងជួនកាលបើខ្វះការមើលងាយរបស់យើងយើងអត់ប្រឹងទេឲ្យចេះឈឺអាពាកគេមើលងាយហ្នឹងប៉ិនឈឺឲ្យកុំគុំណាកុំគុំជាមួយគេកុំគុំជាមួយគេឡើយអ្នកដែលមើលងាយយើងត្រង់ចំណុចអ្វីមួយឧទាហរណ៍គេមើលងាយថាយើងអត់ចេះអក្សរថ្ងៃយកកឡោតមើលមិនឃើញឧទាហរណ៍អញ្ចឹងណាខឹងចុះវាមិនត្រូវទេប៉ិនខឹងចុះប៉ិនខឹងឲ្យប្រឹងយល់ណាមិនខឹងឲ្យគុំគេទេបើខឹងឲ្យគុំគេគ្មានរីចម្រើនទេមានពាក្យមួយទៀតគេនិយាយថាចំណុចអស្ចារ្យរបស់អ្នកគឺអ្នកអាចធ្វើបាននៅអ្វីដែលអ្នកគិតថាអ្នកមិនអាចយល់ទេអត់តន់យល់ទេហ្នឹងហើយភាពអស្ចារ្យរបស់អ្នកគឺនៅត្រង់ចំណុចដែលអ្នកដតីគិតថាអ្នកមិនអាចទេអ្នកគ្មានលទ្ធភាពទេអ្នកមិនកើតទេតែយើងធ្វើកើតហ្នឹងហើយអ្វីដែលយើងធ្វើកើតដែលអ្នកដតីគិតថាយើងធ្វើមិនកើតនេះគឺជាភាពអស្ចារ្យដបលមែនទេឥឡូវខ្មែរយើងត្រូវគេយល់ថាវាមិនកើតទៅហើយមិនកើតត្រង់អីគឺមិនកើតត្រង់ថាមិនអាចសាមគ្គីគ្នាបានហើយតាមបងនិយាយយកមិញហើយរដ្ឋាភិបាលអាមេរិកនេះចំណាយលុយច្រើនណាស់សម្រាប់សង្គមខ្មែរយើងមានប្រទេសប្រមាណដែលបង្កបញ្ហាច្រើនដូចជាប្រទេសអីខ្លះទេរួមក្នុងហ្នឹងមានខ្មែរយើងមួយផងស្អីទៀតអាកាហ្នឹងហើយហ្នឹងហើយកូរ៉េកូរ៉េហើយសមូនសមូនសមូនហើយនៅវៀតណាមហ្នឹងហើយ
នៅវៀតណាមឯខ្មែរមួយទៀតហ្នឹងហើយរហូតដល់អាមេរិកកាំងឆ្ងល់ហើយមែនទេណាធូរទាំងឡាយកើតសត្វតែមានហេតុបើយើងសួរថាហេតុអីបានជាអញ្ចឹងនេះគ្រាន់តែជាសំណួរទេប៉ុន្តែអាត្មាគិតថាញាតិញោមដែលមានព្រួយបារម្ភថាដែលគិតទេដែលគិតថាយើងសពថ្ងៃយើងមកវត្តអាចស្ដាប់ខ្មែរបានអាត្មាទេសនាជាខ្មែរប៉ុន្តែដែលគិតទេថាកូនយើងស្ដាប់ខ្មែរអត់បានគិតតើបើមកស្ដាប់អត់បានមកធ្វើអីមែនទេមែនកូននិយាយខ្មែរទៅវាចេញអង់គ្លេសមកវិញមិនអីទេវាមិនអីមិនជាបញ្ហាទេអាត្មាមិនបន្ទោសពីព្រោះថាយើងខ្វះបច្ចេកទេសក៏បានណាពីព្រោះឥឡូវកូនគេចេះជាងយើងគេចូលសាលាណោះប៉ុន្តែអ្វីដែលឪពុកម្ដាយខ្វះទាំងនៅស្រុកខ្មែរមិនតែនៅស្រុកនេះទេពេលដែលអាត្មាដើរច្រើនទីកន្លែងឃើញថាខ្មែរយើងចំណាយពេលវេលាចោលច្រើនណាស់ញាតិញោមចំណាយពេលវេលាចោលច្រើនមែនទែនបរទេសទៅតាមយន្តហោះក៏ដោយទៅតាណាក៏ដោយមិនខានពីមានសភៅមួយមើលទេមែនទេខ្មែរយើងនិយាយគ្នាលេងលេងឲ្យដេកចឹងហ្នឹងមានវីដេអូមើលតែវីដេអូចឹងសួរថាបានចេះស្អីទេអត់ចេះអីទេអញ្ចឹងដើម្បីឲ្យខ្មែរយើងកែប្រែមិនមែនឲ្យអាមេរិកអ្នកកែប្រែយើងទេទល់តែខ្លួនឯងកែប្រែអញ្ចឹងបានដូចជានៅស្រុកខ្មែរសពថ្ងៃថ្មាមិនសូវទេធัวសម័យព្រះទេថ្មាច្រើនតែទេធัวសម័យហ្នឹងនិយាយខ្ញុំឆ្ងល់ធัวសម័យហ្នឹងតាមពិតធัวសម័យព្រះក៏ជាធัวសម័យហ្នឹងដែរបើធัวសម័យព្រះទុកឲ្យតែមនុស្សសម័យព្រះស្ដាប់ម្លេះវាបាត់អស់ទៅហើយដូចជាពេលប្រសង់សូត្រឲ្យពួរចាអរោគយសុខញ្ញេវកុសលញ្ញចអនាមយ៉ាងសូមឲ្យសិរីសួស្តីនិងសេចក្តីសុខដែលកើតអំពីសេចក្តីមិនមានរោគគឺអនាម័យសូមឲ្យមានដល់អ្នកព្រះអង្គបញ្ចូលពាក្យមួយថាគឺអនាម័យយើងអត់ព្រមស្ដាប់នេះជាសាធុនឹងអញ្ចឹងការណែនាំពីសុខភាពជាដើមសំខាន់ទេសំខាន់ទេហេតុដែលនាំឲ្យខ្មែរយើងក្រសពថ្ងៃមានច្រើនរឿងដែលនាំឲ្យក្រមិនថែរក្សាសុខភាពពេលឈឺអស់លុយអត់ក្រអត់អាត្មាដើរតាមផ្ទះផ្ទះណាក៏មានទូរទស្សន៍ដែរផ្ទះណាក៏មានវិទ្យុដែរតែពេលលឺនាទីអប់រំអត់ស្ដាប់ទេនាទីសុខភាពក្តីនាទីចរាចរណ៍ក្តីនាទីច្បាប់ក្តីអត់ចូលចិត្តស្ដាប់ទេម្ល៉េះហើយអត់ដឹងអីទាំងអស់ដល់តែមានរឿងគ្មានចេះអីទាំងអស់អញ្ចឹងបានអាត្មាប្រើពាក្យថាពាក្យថាសាលារៀនមិនមែនត្រូវបញ្ចប់ត្រឹម University ឬក៏ Bachelor ឬក៏ PhD ទេពាក្យថាសាលារៀនទីណាក៏ជាសាលារៀនរបស់យើងដែរមិនបានថាថាអញ្ចឹងមនុស្សបញ្ចប់ education មកហ្នឹង graduate ហ្នឹងមកដូចគ្នាប៉ុន្តែដល់ទៅលទ្ធផលការងារអត់ដូចគ្នាដោយសារអ្វីដោយសារនៅខាងក្រៅសាលាហ្នឹងមានការគិតខុសគ្នានិងការសិក្សានិងបទពិសោធន៍ខុសគ្នាដូចបីតដើរខ្មែរយើងដើរអត់រៀនទេបើថាដើរលេងគឺដើរលេងតែហ្មងលេងគឺលេងមែនហ្មងទីហោះទៅមើលអង្គរវត្តមិនដែលបើកសភៅមើលថាវាកើតពីឆ្នាំប្រមាណស្ដេចណាកសាងទៅទៅថតរូបអញ្ញឹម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 វាចេះអីសោះហ្មងណាមើលជប៉ុនក៏ដោយពួកអាមេរិកកាំងក៏ដោយកាន់ផែនទីហើយកាន់ប្រវត្តិសាស្ត្រមើលហើយថតហើយយកទៅលក់ឲ្យយើងទៀតរូបអង្គររបស់យើងគេយកទៅសរសេរឲ្យលក់ឲ្យយើងទៀតអញ្ចឹងបានជនជាតិបារាំងម្នាក់គាត់និយាយថា
មនុស្សដែលមានចំណេះច្រើនកាន់តែច្រើនគឺដោយសាររបស់ពីរយ៉ាងទី1គឺអានច្រើនទី2គឺដើរច្រើនប៉ុន្តែដើររបស់គេមានដើរដូចយើងយើងថតនឹងថតទៅរូបខ្លួនឯងហ្នឹងមើលមើលអ្នកដើរលេងខ្មែរយើងថតទៅរូបខ្លួនឯងទេបើអាមេរិកកាំងក៏ដូចស្អីក៏ដូចវាថតជួនកាលថតកពូលនឹងថតឲ្យយើងមកមើលហើយមកផ្ទៀងសភៅហ្នឹងណាដើរ visit ទស្សនកិច្ចរបស់គេដើរកំសាន្តផងរៀនផងស្រាវជ្រាវទៀតចេះកាន់តែចេះព្រោះធ្វើល្ងងល្ងងកាន់តែល្ងងព្រោះធ្វើចេះមែនទេប្រកែមអីអាកែអង្គលក្ខណៈមានកូនប្រសាកែគាត់ថាតងន់វាមើលសុភៅឲ្យកូននោះពួតស្ដាប់ត្រូវមកត្រូវដាក់វាមើលសុភៅឲ្យកូននឹងស្ដាប់ទៀតហ្នឹងហើយបើឲ្យកូននឹងដល់ធំតិចកាន់តែសុភៅមកតែកណាឲ្យទីរត់ទៅហ្នឹងហើយហ្នឹងហើយតាំងវាខុសគ្នាដូចខ្មែរយើងល្ងងច្រើននោះខ្មែរមិនបន្តោសទេមកពីយើងឆ្លងកាត់សង្គមមកយើងរៀនបានតិចទាំងអស់គ្នាណាណាយើងឆ្លងកាត់សម័យពលពតមកញាតិញោមដែលមានអាយុ40អីសម័យនេះគឺក្មេងសម័យពលពតទោះបីមកនៅស្រុកនេះក៏ធ្លាប់ឆ្លងនៅឯនោះដែរអញ្ចឹងយើងអត់មានការអប់រំអញ្ចឹងអាត្មាមិនមែនបណ្ឌិតឲ្យញាតិញោមទៅចូលសាលាវិញនោះទេប៉ុន្តែសូមឲ្យចាត់ទុកថាទីណាក៏អាចជាសាលារៀនអញ្ចឹងនីតិអប់រំដូចជាមានក្រមការងារគេចោះគឺស៊ើបសួរដូចបងនិយាយយកអាត្មាចង់អសោចព្រោះមនុស្សយើងជឿការសូម្បីតឡាននៅបើកល្អក៏គេត្រូវតែគេហៅថាឈៀកមិនខ្លួនណាឆែកណែឆែកហ្នឹងហ្នឹងអាឆែកអាប់ហ្នឹងហ្នឹងអាខ្មែរយើងមិនសូវរវល់ទេអារឿងហ្នឹងទៅពិនិត្យសុខភាពក៏មិនសូវជួបជាមួយពេទ្យចិត្តសាស្ត្រក៏មិនសូវឬក៏គេហៅថាវាមានបញ្ហាផ្លូវចិត្តអីខឹងគេឥឡូវខ្ញុំមានបញ្ហាផ្លូវចិត្តអីហាខ្ញុំធម្មតាតាប៉ិនកំពុងតែជេរកូនណងអាហ្នឹងក៏អត់ដឹងថាហ្នឹងជារោគផ្លូវចិត្តដែរហ្នឹងណានៅក្នុងធัวគឺជារោគផ្លូវចិត្តពេទ្យគេហៅថា mental issue មែនទេពោះឆ្កួតហ្នឹងមាន18ឆ្កួតមាន8នៅក្នុងហ្នឹងគឺមានកោធម្មតកោកោធម្មតកោប្រែថាឆ្កួតព្រោះក្រោតហើយដែលក្រោតខឹងងូអត់ហ្នឹងហើយឆ្កួតអត់ដឹងខ្លួនឆ្កួតទេហ្នឹងធัวសដែងអញ្ចឹងណាហ្នឹងហើយមួម៉ៅខឹងក្រោតល្អូច្រើនឃើញទេក្នុងធัวហៅថាកោធម្មតកោហ្នឹងគឺឆ្កួតព្រោះក្រោតព្រោះខឹងមានអត់ពេទ្យចិត្តសាស្ត្រហ្នឹងចេះក្រោយព្រះទេណាកាមុំមតកោឆ្កួតព្រោះកាមឃើញអត់ឆ្កួតអត់ឆ្កួតហ្នឹងអាវងវែងអត់ដឹងអីណាខុសណាត្រូវហ្នឹងហៅថាមោហុំមតកោឆ្កួតព្រោះវងវែងបាត់បាំងសភាវៈគុណតោសអត់ដឹងហើយសើឆ្កួតហើយអត់ដឹងខ្លួនឆ្កួតនឹងព្រះថាទេណាមិនមែនស្មាថាទេណានៅព្រះថាហើយមើលមកវាមានអត់ណាវាមានអត់អោមួយទៀតទិដ្ឋធម្មតកោមិច្ឆាទិដ្ឋិហ្នឹងក៏ឆ្កួតដែរបុណ្យមិនដឹងបុណ្យបាបមិនដឹងបាបបាបយល់ថាបុណ្យបុណ្យយល់ថាបាបយល់ថាគុណមិនមានតោសមិនមានហ្នឹងឆ្កួតប៉ុន្តែឈ្កួតនេះឈ្កួតក្នុងអរិយវិន័យមិនមែនគេហៅឈ្កួតក្នុងលោកនេះទេទិដ្ឋធម្មតកោហ្នឹងណាទិដ្ឋធម្មតកោទិដ្ឋិនិងឧបមតកៈឧបមតកៈហ្នឹងប្រែថាឈ្កួតមួយទៀតសុរមតកោឈ្កួតព្រោះស្រាមនុស្សជាសោះហ្នឹងមនុស្សបើកឡានត្រង់សោះហ្នឹងមនុស្សនិយាយត្រឹមត្រូវសោះហ្នឹងដាក់ឲ្យច្រើនតិចមើលហ៎ដូចស្អីបើកឡានត្រង់ហ
ហើយបើមិនឈួតស្អីណាភ្យៈសនមត្តកោភ្យៈសនៈគឺការវិនាសស្អីស្អីអង្គុយយំអង្គុយសោកឃើញទេតំអូនតំអែដោយសារតែប្រត់ប្រាស់របស់ជាទីស្រស្រឡាញ់នឹងហ្នឹងគឺសត្វយើងមានបញ្ហាទាំងអស់ណាញាតិញោមទាំងអស់គ្នានឹងគឺនៅក្នុងបញ្ហាហ្នឹងមែនទេមានទេមានហ្នឹងមានតន់យមនុស្សជាណាគ្រប់គ្នានឹងសុទ្ធតែឈុតច្រើនណាហើយស្អីទៀតហ្នឹងជួនកាលវាមិនមកពីយើងទេគណៈពេលដែលអកុសលនឹងវារុករៀនសន្តានសន្តានចិត្តទៅវាជាឱកាសឲ្យពួកអមនុស្សពួកយៈអីចូលហៅថាយៈខមតកោណាពេលខ្មោចចូលឯហ្នឹងមាននិយាយសំដីខ្លួនឯងណាកូនចាប់កូនធៀបអីអញ្ចឹងណាអានិយាយសំដីខ្មោចចេញមកហ្នឹងឈួតដែរហ្នឹងឯងគឺក៏លប់លេងដឹងអីអញ្ចឹងទៅឃើញមេឃអញុំអញ្ចឹងណាហើយមួយទៀតគឺដូចជាប៉ិតនឹងប៉ិតធម្មតកោគឺវាពាក់ព័ន្ធនឹងពីខាងក្នុងប្រមាត់កម្រើកអីពាក់ព័ន្ធនឹងរាងកាយរបស់យើងវាដើរវាមិនស្រួលណាហ្នឹងហ្នឹងគ្រាន់តែជាពាក្យហៅឯងពាក់ព័ន្ធនឹងតាំងពីខួរក្បាលតាំងពីអីទាំងអស់នេះគឺពាក់ព័ន្ធនឹងសុខភាពយើងដើរវាមិនស្រួលឈាមរត់វាមិនសពខួរក្បាលអីចឹងទៅឬក៏សរសៃប្រសាទហ្នឹងវាអត់ល្អហ្នឹងហើយមួយទៀតឈួតចិត្តឈួតចិត្តហ្នឹងអាហ្នឹងចិត្តឈួតហ្នឹងអញ្ចឹងពេតឲ្យឈ្មោះបានតិចជាងពុទ្ធទៀតឈួតមែនទេពេតរកឃើញឈួតតិចជាងព្រះអង្គទៀតព្រះអង្គរកឃើញឈួតច្រើនហ្នឹងហើយប៉ិនមើលទៅឈួតឈួតដឹងហើយហ្នឹងចឹងចឹងថ្មសំដែងនេះគ្រាន់តែអញ្ញត្តិញោមពុទ្ធបរិស័ទនឹងព្យាយាមមកគិតខ្លួនឯងឲ្យច្រើនធូរនឹងចង់និយាយមកនឹងទេណាកាលណាយើងព្យាយាមគិតកែប្រែខ្លួនយើងច្រើនជាងអ្នកដទៃនោះហើយគឺជាផ្លូវមួយឲ្យយើងរួបរวมគ្នាបានប្រសិនបើយើងសម្លឹងមើលអ្នកដទៃជាងខ្លួនឯងនោះហើយគឺជាផ្លូវបែកគ្នាកុំឆ្ងល់ឡើយនេះគឺជាមូលហេតុណាខ្វះការឲ្យតម្លៃគ្នាហើយញាតិញោមនឹកឃើញសម័យពីមុនដែលញាតិញោមមកស្រុកគេនេះដែលញាតិញោមអត់តន់ស្គាល់ផ្លូវអត់តន់ចេះបើកឡានប្រសិនបើញាតិញោមជួបខ្មែរម្នាក់ម្នាក់ស្មាតជឿថាញាតិញោមអអណាមែនទេមែនហ្នឹងហើយដែលយើងអត់តន់ចេះអីមិនតន់ដឹងទៅរស់ស៊ីអីបើសិនជាបានជួបខ្មែរមួយមួយគឺអោះហ្នឹងសំឡេងខ្មែរហ្នឹងគឺថាអោះប៉ុន្តែឮពាក្យថាพลิกខ្លួននេះហើយពាក្យបានអាងនេះ
ឥឡូវអញត្រូវការអីក៏អញរស់វត្តឃើញណាមែនទេមែនទេមិនត្រូវការអីក៏អញទៅធ្វើការរោងចក្របានមែនទេដើររើសកំប៉ុងក៏បានលុយដែរនឹងមិនមែនថាការងារនឹងថោកទៀតទេមិនមែនទេនឹងប៉ិនក្រាន់ថាថ្មដឹងតាមញាតិញោមនិយាយថាខ្មែរយើងច្រើនណាច្រើនណាតែអ្វីដែលយើងខ្វះគឺខ្វះគំនិតដឹងគុណថាអញ្ចឹងចុះហើយក៏ឈ្មោះថាមិនបានមានមោទនភាពថាខ្លួនឯងជាអ្វីអ្នកដែលគេក្រន់បើប្រសើរណាញាតិញោមមិនចាំបាច់គ្នាច្រើនទេប្រទេសខ្លះខ្មែរយើងនៅអាមេរិកនេះបើសរុបទៅវាកន្លះលានញ៉ាជាងកន្លះលានច្រើនណា7-8400នឹងប្រហែលជា7-8400អ្នករួមរួមគ្នាមិនបាច់បានដល់ប៉ុណ្ណឹងបានតែ100000អ្នកធ្វើវត្តបានធំជាងចិនមែនណាហ្នឹងប៉ុន្តែមុននឹងសាមគ្គីដូចអាត្មាថាអញ្ចឹងដល់តែចេះស្រឡាញ់ខ្លួនឯងហើយមានមោទនភាពថាចង់លើកជាតិសាសន៍របស់ខ្លួនឯងញាតិញោមមើលតួកុនហូលីវូដជាឃីប្រ៊ូសលីជាតិលីគឺចាំអាត្មាទោះបីមកថតនៅហូលីវូដក៏ដាក់ចំណងជើងថារឿងចិនដែរជាមោទនភាពរបស់គេសួរថាអាមេរិកមើងងាយអត់មិនមើងងាយទេយល់ទេយល់ទេបើខ្មែរយើងវិញកុំថាខ្មែរនៅក្នុងប្រទេសខ្មែរទៅនៅថៃជាខ្មែរសរិនក៏អត់មានតួខ្មែរសរិនមួយដែលគេហៅកៃឆេះជគុំហោះថតមួយរឿងជាង20លានតួខ្លួនមួយណាមិនបានដាក់ថាខ្លួនជាខ្មែរទេនៅក្នុងថតរឿងហ្នឹងគឺរឿងថៃនេះមិនមែនបន្ទោសខ្មែរក្នុងស្រុកទេខ្មែរស្រុកថៃក៏អញ្ចឹងដែរម៉ាចង់និយាយថាទោះបីជាយើងទៅនៅប្រទេសណាក៏មានឈាមជួជាជនជាតិដើមដែរដូចជាឃីមកនៅអាមេរិកមិនអញ្ចឹងជាតិលីក៏មកនៅអាមេរិកប៉ុន្តែរាល់រឿងរបស់ជាតិឃីគឺជាអសរចិនហ្នឹងហើយជាគីឆានហើយឈិនឡុងយើងកន្លែងណាអត់តាន់ស្លាប់ទេនៅឯព្រូសលីបាត់ស្លាប់អាត្មាដឹងច្បាស់ហ្នឹងព្រូសលីស្លាប់តាំងអាយុ32ប៉ុន្តែការផ្សាយក្បាច់គុណរបស់គាត់បានជាង100ប្រទេសដែលគាត់មកតស៊ូនៅអាមេរិកដំបូងអាត្មាអានប្រវត្តិគាត់គាត់ស្អប់បំផុតអ្នកណាមើលងាយថាចិនជាអ្នកជំងឺអាស៊ីអញ្ចឹងប្រហែលជា50ឆ្នាំមុនចិនក៏ត្រូវបានពិភពលោកមើងងាយដូចខ្មែរដែរប៉ុន្តែនៅពេលដែលគេមើងងាយនោះគេមានអ្នកតស៊ូយើងហ្នឹងអស្ចារ្យទេអញ្ចឹងមិនមកប្រើពាក្យខាងដើមថាមកប្រើពាក្យខាងដើមថាភាពអស្ចារ្យរបស់យើងគឺយើងអាចធ្វើបាននៅអ្វីដែលគេគិតថាមិនកើត50-60ឆ្នាំមុនចិនគឺគេមើងងាយណាស់ពិសេសជប៉ុនមើងងាយចិនណា
ដីណាដែលជប៉ុនទិញហើយគេដាក់ផ្លាកថាឆ្កែនឹងចិនចូលបានគេមើលងាយណាឥឡូវណាមើលងាយចិនទៀតអញ្ចឹងចិនដែលងើបរាល់ថ្ងៃនេះអ្នកណាធ្វើឲ្យចិនងើបគឺស្មារតីរបស់គេមែនទេមែនទេប្រសិនបើយើងនៅសង្ឃឹមឲ្យបរទេសជួយយើងដោយខ្មែរយើងមិនព្រមលើកទឹកចិត្តគ្នាលើកអ្នកដែលមានសមត្ថភាពខ្មែរគ្នាយើងឲ្យមានតម្លៃអ្នករៀនបានច្រើនលើកកិត្តិយសគ្នាឲ្យមានកម្លាំងចិត្តក្នុងការធ្វើការងារទេណាមិនអាចទៅរួចទេយល់ទេយល់ទេហ្នឹងហើយយល់យល់ថាម៉េចពាក្យថាស្មារតីហ្នឹងស្មារតីតាមសមត្ថភាពទៀតហើយបើឃើញខ្មែរណាដែលលូតបានចេះដឹងហ្នឹងរៀនលើកគ្នារៀនលើកគ្នានេះឯងនៅពេលដែលយើងលើកគ្នាឲ្យបានខ្ពស់អ្នកខ្ពស់ហ្នឹងឯងតោងអ្នកទៀតទៅបានប្រពៃណីនៃការក្តិចផ្ដួលគ្នាហ្នឹងលមមឈប់ហើយយល់ទេលមមហើយហ្នឹងចំណុចគឺនៅត្រង់ហ្នឹងចំណុចគឺនៅត្រង់ហ្នឹងអញ្ចឹងបានមុននឹងការកសាងធនធានខាងក្រៅគេត្រូវកសាងមនុស្សសំខាន់ណាស់កសាងធនធានមនុស្សអាត្មាទៅប្រទេសឥណ្ឌាចូលទៅពហិអាសដាមពហិអាសដាមហ្នឹងមានឈ្មោះថា The Most Beautiful Temple in the World និយាយពីស្អាតស្អាតមែនហើយលោកនំអាត្មាទៅហ្នឹងគាត់ណាត់សរមួយនិយាយពីក្បាច់អាត្មាគិតថាមិនដឹងហើយគេមកយើងថតណាប៉ុន្តែអញ្ចឹងអង្គុយគិតវិញដឹងធ្វើម៉េចដាប់ថ្មឡងជ្រៅជ្រៅហើយវាអស់ចាមែនណារស់កន្លែងទៅវាអត់មានរស់ស្នាមបន្តិចវាអត់មានថ្មហ្នឹងដូចចាក់ពុំអញ្ចឹងប៉ុន្តែសួរថាធ្វើដោយអីថាធ្វើដោយដៃបានអាត្មាសួរពីការធ្វើរបស់គេមុននឹងគេធ្វើពហិរហ្នឹងណាគេធ្វើមនុស្សសិនគេថាចឹងប្រមូលមនុស្សមានស្នាដៃទាំងអស់ខ្លះចេះតិចចេះច្រើនយកមកអប់រំបន្ថែមឃើញណាហើយគេលើកទឹកចិត្តគេមិនអោយជាងនឹងធ្វើដេញលុយឯងគឺអោយជាងនឹងចេះស្រឡាញ់ការងាររបស់ខ្លួនឯងគេបញ្យលគេលើកទឹកចិត្តតែគេប្រើពាក្យថាឧបត្ថម្ភគេអត់ជួលទេអត់ប្រើពាក្យថាជួលទេតែគេអត់អោយជាងនឹងខ្វល់ខ្វាយរឿងចំកូនប្រពន្ធនេះគេឧបត្ថម្ភយល់ណាគេឧបត្ថម្ភអញ្ចឹងអញ្ចឹងឲ្យជាងនឹងបញ្ចេញសមត្ថភាពឲ្យអស់ចំណេះប៉ុន្មានហ្នឹងឲ្យបញ្ចេញឲ្យអស់កុំខ្វល់ហើយក៏កុំគិតរឿងមានបានអ្នកត្រូវដឹងថាបើអ្នករកដោយស្នាដៃរបស់អ្នកយកទៅធ្វើនេះមកចប់យកទៅធ្វើនោះមកចប់ទោះបីអ្នកខ្លាចជាអ្នកមានអ្នកក៏មិនល្បីក្នុងប្រវត្តិសាស្ត្រដែរតែបើអ្នកធ្វើរបស់នេះឲ្យវាចេញជាទ្រង់ទ្រាយស្នាដៃរបស់អ្នកនឹងរាប់ឋិតនៅរាប់ពាន់ឆ្នាំអ្នកត្រូវតែផ្ដោតថាអ្នកនឹងបញ្ចេញចំណេះរបស់អ្នកឲ្យជាប់នឹងថ្មនឹងរាប់ពាន់ឆ្នាំប៉ាកែណាអញ្ចឹងមនុស្សមានទឹកចិត្តឲ្យដុំថ្មមកដុំឲ្យរូបមន្តទៅនឹងកុំគិតថាប្រមាណថ្ងៃឲ្យសោះត្រូវគិតថានឹងធ្វើឲ្យដូចរបស់នឹងឲ្យដូចរបស់នឹងដោយមិនគិតពីខាតចំណេញទេអស់ចាអញ្ចឹងគេធ្វើអ្វីបានបញ្ចេញសមត្ថភាពអស់ម៉ែយើងបើថាជួលជាងមកដេញរត់ថោកមែនទេដេញរត់អាណត់ថោកឲ្យធ្វើលឿនទៀតឲ្យធ្វើស្រួលស្រួលស្ដីគ្នាខូចអារម្មណ៍អស់ឆ្លោះទៅគ្នាមួយជាងនោះ
ដល់តែអញ្ចឹងទៅជួខ្លាច់ខាតផងស្អីផងអញ្ចឹងជាងនឹងវាលំងលំោកដែរអីទៅមើលទៅពុទ្ធមណ្ឌលយើងអាត្មាទៅមើលអាត្មាស្ដាយលុយណាមើលពីឆ្ងាយនិយាយពីស្អាតទ្រង់ទ្រាយទៅដល់ចិត្តដូចកាក់ខ្លួនអញ្ចឹងវាអត់ស្អាតអត់ស្អាតណានិយាយពីស្ពានអីមើលពីឆ្ងាយទៅតនងដល់ទៅមើលចិត្តទៅប៊ីនទៅបួមទៅប៊ីនទៅបួមអាត្មាដើរមើលប្រទេសគេគ្រប់អស់ភូមិអញ្ចឹងទៅព្រះអង្គធំណាកលែងជាជីវុនតិចក៏គេចិត្តឡងជាពិសេសអារបស់មើលឃើញស្ទាបដល់នេះបាទនៅកពូលមានអ្នកដាក់ទាឡើងមើលតែហ្នឹងតែបាទរបស់មើលដៃផ្ទាល់ហ្នឹងគឺត្រូវតែយកចិត្តទុកដាក់មែនតើមកពីអីស្មាធ្លាប់ជួបជាងម្នាក់គាត់រៀនចប់នៅសាលាអឺរចនាហើយជាគ្រូទៀតដល់តែគាត់ទៅធ្វើនិយាយពីស្ដាប់គាត់និយាយវាល្អណាស់ដល់ស្នាគាត់ធ្វើគាត់ថាហើយជួយខ្ញុំឯងអាត្មាស្គាល់ស្នាដៃរូបថតអាត្មាមើលមិនអញ្ចឹងទេចាំមិនធ្វើអីចឹងកាត់បោកប៉ាន់ឲ្យមើលដូចគុណបើធ្វើឲ្យស្អាតបានប៉ុន្តែត្រូវចំណាយពេល double ទីហ្នឹងថារបស់ហ្នឹងធ្វើយកស្អាតអាផ្សិតផ្ចង់ហ្នឹងវាត្រូវមួយខែអីនោះត្រូវធ្វើកម្មករច្រើនហើយបើយើងធ្វើដល់មួយខែលុយកណាកណាលុយចាក់សាំងគ្រប់អញ្ចឹងធ្វើមិនបខំឲ្យវាហើយបើសល់ចំណេញខ្លះនេះឯងការងារដេញលុយកំនូអញ្ចឹងដែរមើលអាកំនូណាគូដេញលុយមកជូជូព្រោះគូបណ្ដោះអញខាតអញខាតយល់ទេអញ្ចឹងបានព្រះអង្គដែលអាត្មាធ្វើជាងដែលអាត្មានេះហ្នឹងអាត្មាឲ្យធ្វើព្រះអង្គមុនដំបូងបំផុតអាត្មាអត់កាត់ថ្លៃទេជាងយកប្រមាណទី1កុំឲ្យខាតទី2កុំចំណេញច្រើនពេកហើយធ្វើមកស្អាតបញ្ចេញលទ្ធភាពឲ្យអស់ប៉ុន្តែកុំមកត្អូញប្រាប់អាត្មាថាខាតអញ្ចឹងកណ្ដកុំចំណេញច្រើនពេកកុំឲ្យខាតធ្វើឲ្យស្អាតឲ្យអស់ពីលទ្ធភាពថ្មឲ្យលុយមុនទៀតហើយមិនបាច់កងត្រាអីទេថ្មអត់ទាំងចុះស្អីទៀតព្រោះដឹងថាគាត់នឹងជាមនុស្សស្រឡាញ់ស្នាដៃគាត់មិនដែលធ្វើចោលស្នាដៃគាត់ណាដល់ធ្វើទៅព្រះអង្គគាត់29ហ្នឹងនេះតាំងពីធ្វើព្រះអង្គហ្នឹងមកឥឡូវគាត់ធ្វើឲ្យគេមិនតន់នេះណាមកឃើញជាប់ចិត្តនេះណាមកឃើញជាប់ចិត្តវាស្អាតគំនូអញ្ចឹងដែរគំនូនឹងយកប៉ុន្មានយកកុំគិតធ្វើមិនបញ្ចេញស្នាដៃឲ្យអស់កុំគិតបោកប៉ាន់សម្លៃជាងវាត្រូវអស់អញ្ចឹងមែនដូចយើងតាមដានវាអស់អញ្ចឹងមែនស្លឹកពោដែលយើងគូឲ្យវាដូចជាស្លឹកពោធម្មតានៅចិត្តបន្តិចតិចបេះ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 ដល់គំនូដេញលុយឆ្លោកឆ្លោកឆ្លោកជិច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 វាបានស្អីស្អាតឯទៅមើលមើលគំនូនឹងដូចដូចរូបថតអញ្ចឹងស្លឹកពោឲ្យគាត់ធ្វើដូចរូបថតអញ្ចឹងពីព្រោះយករូបថតទៅគូតាមមកអញ្ចឹងវាចេញជាតនងវាចេញជាស្អីគឺវាត្រូវការពេលវេលាមើលតែមនុស្សប្រុសហើយមនុស្សស្រីចេញទៅណាខុសគ្នាប្រុសប្រុសពាក់អាវុបវុបសក់សុតភ្លុបភ្លុបហើយចុះស្រីស្រីអាភ្នែកនេះបន្តិចទៅបបោមាត់នេះបន្តិចទៅហេហើយគៀបសក់ឲ្យវាស្ងួតនោះបន្តិចទៅត្រូវការប្រើយូរជាងបរោះដោយសារអីដោយសារស្អាតនោះណាយល់ទេអ្វីអ្វីក៏ដោយវាត្រូវការពេលវេលាទុលយលទុលយលអញ្ចឹងមិននៅសមាគមនឹងធ្វើអីជួនកាញាតញោមខ្លះគាត់មិនយល់គាត់ថាម៉េចក៏ថ្លៃថ្លៃមិនមែនថ្មមិនតាមដានទេថ្មដឹងទៀតម៉េចបានគេហ៊ានមកដោយអច្ចពិដានចេតីខាងលើនឹងថ្មសួរតែប្រើជាងមិនជាងម្នាក់គាត់ចង់មកអច្ចពិដាននឹងដូចជាគ្រាន់តែតម្លៃជាង 15,000 អាបដានឈោមចេះហ្នឹងហើយប៉ុណ្ណឹងគាត់ថ្លៃជាងហ្នឹងណា
15,000 ថ្មអង្គុយគិតមកអង្គុយគិតប្រើជាងប្រមាណជាងឲ្យថ្លៃប្រមាណបាយហូបអស់ប្រមាណមកអង្គុយគិតតំគុយគិតយូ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 ចំប្រើពេលប្រហែលប្រមាណប្រហែល3ខែថ្មគិតគិតមកថាប្រើពេល5ខែអត់អស់លុយគាត់ហ្នឹងអញ្ចឹងថ្មសុកចិត្តពេញសម្ភារៈជួលជាងវិញឲ្យជាងធ្វើដោយសេរីមិនបាច់ប្រឹងពេកអស់តែ8,000ទេហ៎ហ្នឹងហើយអញ្ចឹងយើងក៏ត្រូវដឹងខ្លះដែរអាហ្នឹងយើងមិនបាច់ទៅឆ្លោះមួយជាងទេមែនទេហ្នឹងហើយឲ្យទៅណាមកណីទេយូរយូរទៅហ្នឹងហើយរឿងដែលវាឆ្លោះគ្នាមកពីយើងមិនយល់គ្នាដូចដូចសំបីតារឿងជាងហីហីហ្នឹងឯងអ្នកកាន់កសាងវត្តនឹងដូចគ្នាហ្នឹងជាងចង់ចំណេញអ្នកជួលចង់ថោកគឺវាប្រទាញគ្នាបាត់ហើយវាអត់មានអាដូចថាមានចិត្តមេត្តានឹងគ្នាដូចដែលអាស្ដាំវិហារគេធ្វើហ្នឹងណាហើយថ្មយកអាមេត្តាអញ្ចឹងយកទៅប្រើដំបងជាងបោកដែរហ្នឹងគេវាធ្លាប់តែឆ្លោះធ្លាប់តែស្អីអញ្ចឹងហើយដល់កាត់ថ្លៃមកថ្មថាអាត្មាមិនកាត់ទេក្រណញោមឯងកុំឲ្យខាតចំណេញកុំច្រើនពេកស្នុកអាត្មាប្រាំចាស់ទៀនគេផងនិយាយឲ្យស្រួលមួយកាន់មានអីចាក់បឹបបឹបបឹបដល់កន្លែងធ្វើមកក៏រត់ចូលឯងបានគាត់មិនវាមិនធ្លាប់ជួបមនុស្សដែលប្រើចិត្តអញ្ចឹងជាមួយគាត់ក៏ធ្លាប់តែឆ្លោះធ្លាប់តែឆ្លោះធ្លាប់តែធ្វើម៉េចឲ្យវាចំណេញតែអញ្ចឹងវាទៅជា8នៃអាក្រក់អាក្រក់ច្រើនរឿងនៅស្រុកខ្មែរយើងបើថាបុកឡានបុកអីបើអត់រត់ទេគេវាយងាប់ហ្នឹងហ្នឹងមិនចិត្តអាក្រក់អស់លីងអញ្ចឹងទៅណាហ្នឹងប៉ណ្ណឹងចុះធัวអាត្មាហ្នឹងទេយកទៅណានោះអត់អីហ៎នឹងហើយសរុបមកបុណ្យ7ថ្ងៃបន្តិចចាស់ដែលក្រុមញាតិបានធ្វើអទិសនៅក្នុងពេលនេះគឺបាសិកាយ៉ាន់គិញសាន់ជាកិច្ចមួយចុងក្រោយសម្រាប់យើងជាញាតិដោយមិនមានអ្វីឲ្យវាពិសេសជាងការនឹករលឹកឃើញហើយធ្វើតេកណានុបទាននឹងទេយើងធ្វើនេះក៏ធ្វើទៅតាមការចង្អុលបង្ហាញរបស់ព្រះសម្មាសម្ពុទ្ធពីព្រោះបុគ្គលដែលទៅកាន់បរលោកហើយក្រៅពីសេចក្តីល្អនេះអត់មានអ្វីដទៃឡើយសេចក្តីល្អនេះល្អទាំងពីរយ៉ាងអាចជាប្រយោជន៍សម្រាប់អ្នកដែលស្លាប់ទៅផងហើយជាប្រយោជន៍សម្រាប់ការកសាងសេចក្តីល្អនៃជនចំនួនក្រោយបាទតើបការចូលរួមបុណ្យសពជាដើមលោកសម្ដែងថាបានបុណ្យច្រើនញាតិញោមបានបុណ្យច្រើននោះគឺជាហេតុដែលនាំឲ្យការសេចក្តីសង្វេគប៉ុន្តែវាពាក់ព័ន្ធជាមួយនឹងអ្នកដឹកនាំជាមួយនឹងពិធីការនៅក្នុងនឹងដែរបុណ្យសពបុណ្យអីនេះបើអាត្មានិយាយទៅប៉ះពាល់សូមកុំខឹងដូចជាអ្វីដែលវានាំឲ្យយើងប្រមាថមិនគួរធ្វើទេនៅក្នុងបុណ្យសពបុណ្យដតៃហាមមិនបានក៏ហីចុះតែអត្តន័យនៃបុណ្យសពនេះគឺជាទេវទូតមួយយ៉ាងសំខាន់មកប្រាប់យើងថាសេចក្តីស្លាប់នេះគង់តែមានគ្រប់គ្នាដែលលោកសម្ដែងថាការចូលរួមបុណ្យសពនឹករលឹកចំពោះអ្នកស្លាប់ជាបុណ្យមានអានិសង្សច្រើនជាបុណ្យមានផលច្រើនព្រោះនាំឲ្យយើងកើតសេចក្តីសង្វេគចំពោះសង្ខារៈធម៌នាំគ្នាពិចារណា
អាចបិទភ្នែកសមាធិនឹកដល់អ្នកស្លាប់នឹកសេចក្តីល្អហើយនឹងនឹកទៅដល់ខ្លួនឯងថាខ្លួនឯងមិនយូរឡើយសេចក្តីស្លាប់នេះនឹងមកដល់ដូចគ្នាដូច្នេះជាបច្ច័យនាំឲ្យកើតសេចក្តីល្អច្រើនទៀតនាំឲ្យកើតនៅមរណានុស្សតិនៅពេលហ្នឹងគឺច្បាស់ណាស់ត្រូវដឹងថាហេតុបច្ច័យយ៉ាងសំខាន់ដែលធ្វើឲ្យព្រះបរមពោធិសត្វចេញទៅបួសគឺដោយសារឃើញរបស់នឹងដំបងឡើយព្រះអង្គក៏ជាមនុស្សឆ្លក់វង្វេងជាមួយនឹងតន្ត្រីជាមួយនឹងសេចក្តីសប្បាយជាមួយនឹងកាមគុណគ្មានអ្នកណាសប្បាយប្រហែលព្រះសម្មាសម្ពុទ្ធទេញញុំដឹងហើយពុទ្ធប្រវត្តិមែនទេស្រីស្រីច្រើនណាស់នៅជុំវិញព្រះអង្គតន្ត្រីស្រាគ្រឿងសង្វឹងសពគ្រប់មានទាំងអស់គឺថាគ្រឿងប្រឡងកាមទាំងអស់ប៉ុន្តែពេលដែលព្រះអង្គភ្ញាក់អំពីដំណេកហ្នឹងគឺដោយឃើញចាស់ឈឺស្លាប់ដូច្នេះបើក្នុងប្រក្រតីក្នុងជីវិតយើងមិនដែលសង្វេគមិនដែលស្អីក៏វាហេតុទៅចុះប៉ុន្តែនៅពេលដែលចូលរួមបុណ្យសពនេះសូមឲ្យបាននឹកដល់ចំណុចហ្នឹងចំណុចថាគឺជាពេលវេលាដែលយើងត្រូវភ្ញាក់ប្រសិនបើឃើញសេចក្តីស្លាប់នៅខាងមុខហើយនៅតែមិនភ្ញាក់មិនដឹងភ្ញាក់ពេលណាទេមែនទេឃើញមនុស្សស្លាប់នៅខាងមុខយើងហើយយើងនៅតែសប្បាយជាមួយនឹងគ្រឿងស្រវឹងជាមួយនឹងស្អីស្អីវាមិនដឹងថាថ្ងៃណានៅនឹងភ្ញាក់ខ្លួនទេបើឃើញមឈូសនៅពីមុខហើយនៅតែអញ្ចឹងទៀតពេលដតីមិនក៏មិនចោះតែសូមឲ្យមានពេលនឹងមួយណាហើយក៏យើងគោរពដល់អ្នកស្លាប់ដែរទីហោថាយើងធ្លាប់ផឹកធ្លាប់ស្អីក៏ដោយប៉ុន្តែដល់ពេលមានអ្នកស្លាប់យើងលះបង់យើងមកស្មឹងស្មាតយើងយកផ្កាយកទៅដាក់សំដែងនៅសេចក្តីគោរពយើងលះបង់មួយថ្ងៃហ្នឹងដើម្បីមនុស្សជាទីស្រឡាញ់របស់យើងជាមិត្តភក្តិរបស់យើងឃើញទេស្ដាប់បានទេញាតិញោមហើយបងញាតិញោមមកមានអ្នកផឹកទេប៉ុន្តែសូមចែកចាយទៅដល់អ្នកទាំងអស់គ្នាថាផឹកអីផឹកចុះប៉ុន្តែសូមឲ្យមានមួយថ្ងៃជាពិសេសហើយបើក្នុងនាមជាពុទ្ធបរិស័ទទៀតរាល់ថ្ងៃផឹកអីផឹកចុះប៉ុន្តែថ្ងៃវិសាខបូជាគួរតែលះបង់មួយថ្ងៃដើម្បីសម្ដែងថាមិនបាច់ដល់រសាផលសុទ្ធក៏បានដែរគ្រាន់តែថ្ងៃនេះការលះបង់របស់ខ្ញុំនេះសម្ដែងថាខ្ញុំជាប៊ូឌីសយល់ទេវាត្រូវតែមានថ្ងៃលះបង់មួយទើបសម្ដែងថាយើងជាមនុស្សល្អមិនបាច់ឲ្យឈប់រហូតក៏បានដែរប៉ុន្តែដំបូងគឺជាថ្ងៃដែលយើងលះបង់ជំហានទី1យល់ទេចិត្តដល់វិសាខបូជានឹងចាត់ជាសាជាគំនិតល្អសម្រាប់បងប្អូនខ្មែរយើងក៏ដូចជាអ្នកកាន់ពុទ្ធសាសនាថាមិនបង្ខំឲ្យលះបង់ទេប៉ុន្តែគួរតែមានការសម្ដែងទឹកចិត្តនៅពេលវិសាខបូជាអាត្មាទៅអូស្ត្រាលីនៅមែលប៊ននៅកន្លែង China Town នឹងនៅថ្ងៃវិសាខបូជាគឺដាក់ផ្លាកប្រព័ន្ធប៉ុណ្ណាណៃវិសាខដេអស្ចារអញ្ចឹងភាពអស្ចាររបស់ជនជាតិនីមួយនីមួយណាវាពាក់ព័ន្ធជាមួយនឹងវប្បធម៌ជាមួយនឹងសាសនាដែលខ្លួនឯងគោរពទើបគេអាចស្គាល់អត្តសញ្ញាណ